อะนะโมตะนีอะนะโมตะนีตังจัตสดับนะพระสัทธรรมวิเศษเทศนาอะนะโมตะนีอะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ អ្នកមត្ថុរតនត្យស័កវន្តាមិទូលបង្គំខ្ញុំកណាសូមក្រាបថ្វាយបង្គំអ្នកមហាសិកាចំពោះព្រះភគវន្តមនីអរហង្សសម្មាសម្ពុទ្ធព្រះអង្គនោះព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីក្តីសង្ខេបរុគាជីវន្តរាយាចឧបន្នាជីវបត្តវីពុទ្ធេតិអនុភាវេណ ដោយអនុភាពនៃកិរិយាតាំងបត្តនមស្សការប្រពំចំពោះគុណបរតនត្រ័យសូមការពាររៀងបញ្ជានៅចង្រៃកាលៈខេណីទាំងឡាយទាំងពួងបំរុងកើតមានឬក៏កំពុងកើតមានក្នុងខណ្ឌសន្តានអលោកអ្នកជាធនធានធបតីសម័យដើមទានប្រធានដើមបុណ្យលោកយាយលោកតាពុទ្ធបរិស័ទ សូមឲ្យចង្រៃកាលៈខេណីទាំងអម្បាលម៉ានុបវិជាចេញឆ្ងាយចាប់តាំងតែពីខណៈពេលនេះតរៀងទៅឯតោបរង្ធម្មទេសនាំងទេសេសាមិលំដាប់លំដោយក្រោយអំពីបទនមស្ការនិងអាយាចនៈគាថាយ៉ាងសង្ខេបបែបខ្លីនេះទៅក៏ដល់កាលៈវេលាដែលអង្គខ្ញុំកណាត្មាភិបបានឱកាសអំពីសំណាក់យោមញាតអិសរាធិបតីសម័យទៀនប្រធានបុណ្យលោកគ្រូអាចារ្យគណៈកម្មការប្រគុណម្ចាស់គ្រប់ព្រះអង្គក្នុងឱកាសនេះដើម្បីនឹងលើកយកនៅព្រះធម៌មកសម្ដែងចែ
ីចំពោះលោកអ្នកដែលមានគុណកម្មវិធីបុណ្យក្នុងឱកាសនេះគឺបុណ្យកតញ្ញូចម្រើនបជននិងបច្ច័យ4ធ្វើជូនចំពោះអ្នកម្ដាយចន្ទនាគ្រីលោកឪពុករតអឿននិងអ្នកម្ដាយព្រំសមីកម្មវិធីបុណ្យប្រព្រឹត្តទៅត្រូវនឹងថ្ងៃសុក្រ6កើតខែផលគុណឆ្នាំកុលឯកស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី28ខែកុម្ភៈគ្រិស្តសករាជឆ្នាំ2020អ្នកផ្ដើមបុណ្យមានអ្នកគ្រូយុសចន្ទធីលោកគ្រូយុសសីថានិងអ្នកស្រីម៉ៅសីធោព្រមទាំងបុត្រអ្នកស្រីយុសចន្ទធួននិងលោកអ៊ំវងព្រមទាំងបុត្រលោកយុសស៊ីមនីអ្នកស្រីអឹមសាវ័នព្រមទាំងបុត្រកញ្ញាយុសស៊ីបូណាយុវជនអឿនវិរៈយុវជនអឿនវិរិទ្ធអញ្ចឹងយល់មែនណាលោកគ្រូយុសពិសិដ្ឋនិងភរិយាអ្នកស្រីអ៊ុំសុភីព្រមទាំងបុត្រអ្នកស្រីអ៊ុំសុភីព្រមទាំងបុត្រលោកអ៊ុំសាវុធនិងភរិយាលោកមៀកសារ៉េតនិងភរិយាព្រមទាំងបុត្រលោកមៀកសរូននិងភរិយាព្រមទាំងបុត្រទាំងអស់នេះគឺជាអ្នកដែលរួបរួមគ្នាជាឯកច្ឆន្ទប្រពធ្វើនៅកម្មវិធីបុណ្យកតញ្ញូចម្រើនបជន់និងបច្ច័យ4ជូនចំពោះលោកឪពុកអ្នកម្ដាយដែលមានជីវិតរស់នៅបច្ចុប្បន្នឥឡូវក្នុងឱកាសនេះក៏សូមឲ្យញោមញាតពុទ្ធបរិស័ទទាំងអស់ដែលបានជួបជុំប្រមូលផ្ដុំគ្នាមានប្រមាណប៉ុណ្ណេះប៉ុណ្ណាតាំងចិត្តស្ដាប់ពធរណាមួយគណៈដើម្បីបានបុណ្យបានកុសលណាព្រោះក្នុងមួយថ្ងៃមួយថ្ងៃមិនដឹងថាយើងបានគិតអីបានធ្វើអីហើយអកុសលលកម្មទាំងឡាយទាំងពួងនឹងក៏កើតមានជាប្រចាំអកុសលដែលកើតឡើង
ទៅតាមផ្លូវកាយអកុសលដែលកើតឡើងតាមផ្លូវវាចាអកុសលដែលកើតឡើងតាមផ្លូវចិត្តព្រោះគ្រប់ខណៈលោភៈទោសៈមោហៈដែលតែងតែចម្រើនឡើងដោយប្រសច្ចៈទៅដោយការប្រព្រឹត្តធម៌ហ្នឹងវាមានច្រើនអញ្ចឹងពេលឱកាសនេះគណៈនេះយើងយកពេលវេលាដែលមានតម្លៃបំផុតក្នុងជីវិតរបស់ផាន់យើងដើម្បីបានបំពេញកុសលឲ្យសមស្របទៅនឹងកិច្ចកម្មវិធីបុណ្យដែលអស់លោកជាធានាធិបតីជាពិសេសកូនចៅប្រុសស្រីក្នុងឱកាសនេះលោកចំណាយធនធានទ្រព្យសម្បត្តិផ្ទាល់ខ្លួនដើម្បីប្រារព្ធនៅកម្មវិធីបុណ្យនេះឡើងធ្វើជូនចំពោះលោកឪពុកអ្នកម្ដាយរបស់ផាន់យើងដែលជាព្រះរស់ដែលលោកនៅមានបជនរស់នៅអាចប្រើប្រាស់អាចហូបពិសាចាយវាយនៅរបស់ផោះភាដែលកូនចៅប្រុសស្រីទាំងអស់គ្នានឹងលោកជូនទៅដល់លោកឪពុកអ្នកម្ដាយរបស់ផាន់យើងនឹងអញ្ចឹងកុំឲ្យពេលវេលារំលងកន្លងទៅវែងឆ្ងាយហើយសូមឲ្យញោមញាតពុទ្ធបរិស័ទទាំងអស់គ្នាប៉ុណ្ណាថ្ងៃធ្វើយ៉ាងណាយើងតាំងចិត្តតាំងសមាធិមួយខណៈណាមនោពពាំងកមាធម្មាមនោសេដ្ឋោមនោមយាមនោសេដ្ឋាអីជាដើមចឹងទៅចឹងថ្ងៃនេះកូនចៅប្រុសស្រីដែលអាចប្រកបធ្វើកម្មវិធីបុណ្យនឹងទៅបាននឹងដោយសារតែមានចិត្តជាធំចិត្តជាប្រធានលះកាត់នៅសេចក្តីកំណាញ់ដែលមានក្នុងខណ្ឌសន្តានពោលគឺដើម្បីតបស្នងសងគុណជូនចំពោះអ្នកម្ដាយជូនចំពោះលោកឪពុកយើងនឹងឯងក៏ប៉ុន្តែសូមកុំឲ្យយល់ថាការដែលយើងធ្វើបុណ្យក្នុងឱកាសនឹងយើងអាចតបស្នងសងគុណចំពោះលោកឪពុកអ្នកម្ដាយរបស់ផនយើងនឹងរួចនោះក៏អត់ទេញោមណាយើងធ្វើបុណ្យថ្ងៃហ្នឹងណាកំថាងយើងធ្វើបុណ្យថ្ងៃនេះអាកាសនេះពេលនេះជាញឹកញយញយរួយរួយក្តីហ្នឹងធ្វើបុណ្យហ្នឹងអាចសងគុណណាចំពោះម្ដាយចំពោះឪពុកយើងនឹងរួចតែយើងកុំយល់ច្រឡំថាអញ្ចឹងធ្វើបុណ្យម្ដងថ្ងៃហ្នឹងយើងស្រោចទឹកហើយជាពិសេសតែការចម្រើនបជួនថ្ងៃវិញនឹងឃើញកូនចៅប្រុសស្រីទាំងអស់គ្នាមានអិរិយាបថកិរិយាមេរយាទត្រេកអរក្នុងការបំពេញបុណ្យកុសលជូនចំពោះម្ដាយចំពោះឪពុករបស់ផាន់យើងធ្វើជូនចំពោះឪពុកបកើតម្ដាយបកើតឪពុកក្មេកម្ដាយក្មេករបស់ផាន់យើងមែនទេញោមណាហើយសប្បាយចិត្តទាំងអស់គ្នាក្នុងការចំណាយធនធាននឹងបាទណាក្នុងការចំណាយធនធានមានទ្រព្យសម្បត្តិចាត់ចែងទៅតាមកាលគួរណាកូនបកើតកូនប្រសាចូលប្រមាណក៏ចូលទៅអានឹងទៅតាមលទ្ធភាពស្រុះស្រួលគ្នានឹងសប្បាយក្នុងការបំពេញកុសលនឹងរហូតដល់ថ្ងៃមិញយើងមានការណានិមន្តប្រគុណម្ចាស់ដើម្បីស្មូតជាធម៌បាត់ណាដូចជាលើគ្រឿងត្រៃយីវរជូនចំពោះអ្នកម្ដាយអីហ្នឹងណាណាហើយជាពិសេសហ្នឹងគឺសំណោះកាលម៉ែងូតទឹកឲ្យកូនរហូតដល់កូនធំឡើងហ្នឹងងូតទឹកឲ្យម៉ែវិញញោមណាងូតទឹកឲ្យម៉ែវិញប៉ុន្តែការដែលងូតទឹកឲ្យម្ដាយងូតទឹកឲ្យកូនហ្នឹងខុសគ្នាម្ដាយងូតទឹកឲ្យកូនតាំងតែពី1ផ្តិល2ផ្តិល3ផ្តិលណាមួយពេត្រូងូតឲ្យកូនរហូតច្រើនណាស់រហូតដល់កណនីទឹកដែលងូតទឹកជំរះនៅមន្ទិលដែលជាប់នឹងខ្លួនកូនដែលចេញពីខ្លួនកូននឹងច្រើនកណនីមិនបានអញ្ចឹងយើងយូយូយើងងូតទឹកឲ្យម្ដងឲ្យពុកម្ដាយយើងម្ដងយើងចម្រើនបជន់ធ្វើបន់ជូនគាត់ម្ដងมันអាចរួចទេលុះត្រាណារួចទៅបាននឹងវត្តតែព្រះអរហន្តសម្មាសម្ពុទ្ធឬក៏ព្រះអរហន្តអគ្គសាវកអីចឹងទៅណាកន្លែងហ្នឹងមានសម្ដែងត្រង់ណាដោយកាលដែលព្រះសម្មាសម្ពុទ្ធបរមគ្រូនៅពេលដែលព្រះអង្គត្រាស់ដឹងព្រះអង្គយកពធណាអភិធម7កំពីហ្នឹងទៅសម្ដែងប្រោះពុទ្ធមេត្តានៅឋានតាវតੰងណាញោម
นังพระสมาสัมปุตโลกสมได้ทอตูตอดประพุทธเมตตาตื้อประทออภิธรรมเตียงปรำปีกับปีนั้นน่ะอาจสองคนเมตตาใบตาบานปัญไตดอยไล่ยืนเชี่ยประทอชวนมันเงยเตยโยมอัดเงยเตยในนาทีจะสาวแหวนบาปอังเปรศไรบดเปรศไรบดนี้น่ะทอมสนาปไดสไรบดน่ะมุนนังปะอังปะไรน่ะเปียนก็ปะอังหนึ่งม้วนตึกพระเมตตาระบาปอังได้น่ะโยมน่ะตึกพระน่ะตึกสมได้ทอสองคนเมตตาระบาพันโลกนั้นลูกตาแต่เปรฮารหันดอยไล่ยืนเชี่ยประทอชวนนี้มันเงยเตยโยมน่ะเถื่อบ่อนึงสังทารอลทั้งไงนึงก็มันอาจรู้ได้น่ะมันอาจรู้ได้ไงในบ่อนทึกบ่อนทวบบ่อนอาจารย์เมียนเย็ดมัดจุยหมอกปีตีจิตหมอกปีตีไงตะลองขังบงตะลองขังจึงตะลองขังเล็กตะลองขังกาอัตมาจำรานพอสู้สกตกต้องออกเรียบร้อยนะโยมไอโยมโยมตะลองตะลองบองโอนมาไปสกไงสกสบายต้องออกเรียบร้อยนะโยมไอ้โยมคางตะใบจะสกสบายฮะไอ้เมียนดักลูกวัดมีเชอร์ด้วยบ่ายจะดักไอ้ตามือตื้อน่ะอยู่อยู่ชูมาดองไอ้มกลูกมือตื้อดึงกู้ไอ้ดักเทียนนั่งไอ้จังรอนดักกะไลโยมเคยดังดักตรังน้าเนาะบ่านังไงพญาสิกะได้นักหลักดาวปุตบอสัตว์ประสัยยืนต้องอ้อได้เมียนวัดต้องเมียนสับทอเทศนาไงนั่งให้จำรานพอสู้สกตกแตงโยมไม่ไม้โยมกับมงโยมกับลอยนั่งสู้สกตกต้องอ้อน่ะสังคมท่าสกสบายต้องออกนี่ที่โจชนำจังนะสัตว์แต่เนี่ยเราวัวไล่มาไงมาไงดังประมาณบนประมาณโรงประมาณกาแต่ปั้นใต้นู่นแต่เมาเนอะไอ้เจี๊ยบใส่โยมโยมหอบปอบหอบไอ้นั่นลือปอบอันนั้นช่างงี้ด่ะเอออย่างน่ะเลยเลือกตกประกินโลกมาชนางท้องนะโยมบลัมล้างก้มดาวหมัดแล้วอ่ะเออนางไงนั่งจังไอ้ได้ยืนไอ้เพื่อตะบานไงนั่งมาจองปัจจัยธาดอยซาแต่เมียนกาแซ่บกุ๊บจมูกสับหรอโยมดอยซาแต่ก้นใจเปล่าใส่นั่งแซ่บกุ๊บจมูกสับหรอโยลเคยท่าปกมาได้มาเออเมียนก้นสับใบจางขนมกาตุ่มนกบุ๋มร้องขนมกาท้ายระซาดอยยืนจะก้นใจเปล่าใส่นั่งไอ้ยืนกึศมือเนี่ยได้กูนใจต้องออกเนี่ยประมาณขนมกรงครัวซาได้บ้านเลือกล้างเมาบ้านมันนั่งมาไปเจาะหางตาตากูนมวยยืนสาวตึกหุบตึกอ้อยกอดนั่งตาออกประมาณเปียงออกประมาณเป่าโยมโอ้ยข่าวอาสาสบายได้ยืนบ้านปลาปลาปีไม้ปีเอือเนาะปีไม้ปีเอือได้กอดบ้านจุ่มนายตุ่มนกบ่มรงมาดอยืนสอบใบยางตาเวชราอันปนนาแม่นี่โยมนั่งตอนรบกึดอาเรื่องยืนนมดักสกรองกวดอาวกวดปุกโยบาเจ้าพังนะจังจราอันตามเอ็นเตนนะจราอันนะคนไม่คนเอือไม่เอือมีคนนั่งคนทุนเลือกปลอดแต่ปีขมีนเอาไว้หนึ่งซองคนโลกแต่ปีเมียปันกะรีนั่งทลายสมาเตทลายสมาเตจังบ้านมานักเคยนู่ปกีธาได้ปองสมได้เด็กขนมแมงโกลสอดตะโกนใจโปรใสลูกสายกบจมูกซับรออัดใส่กบจมูกบกวนเปลี่ยนนั้นมือเคยดาวใส่จะถั่วทำไมเอือมียนกุลน่ะไม่เอือมียนกุลนะอาเซวันน่าจะเปลี่ยนเลียนนั้นปั้นดิตาหนังจะน่ะเกริยามันใส่กบนึกบกวนเปลี่ยนมุ้ยเกริยาใส่กบนึกบกวนเชี่ยบันเด็ดมุ้ยน่ะเกริยาโบเชี่ยดอลบกวนได้กูโบเชี่ยมุ้ยต่างใบนั้นเชี่ยแมงกุลดอลดำยืนบานใส่กบจมูกสับรอนั่งไงนั่งได้ยืนไอ้เบิกเคยปีน่ะคนปกคนมาได้น่ะได้ยืนนอมเคลียทบนซองคนเมตตาใบตานั่งน่ะปัญญาดูมาปเจียกรมธายืนทบนไงนั่งเมียนเลือกเครื่องสบองสบายใจเยาวเขาอางุตักดูสบู่ไอ้มาไงนั่งไอ้รู้อัดรู้เต้จังไงกล่าวยืนเติร์ทเติร์ทนายโยมน่ะยืนเติร์ทเติร์ทตอบซองซองคนหล่อโหดดลตั้งหามจงกล่าวเราหดดาวโลกพอดชีวิตน่ะปีโลกนี่แต่การโลกครั้งนี้ก็ยังนั่งแต่เธอได้แม่ไหนโยมนั่งไงยังตรึงดังคนกวาดเธอตอบสนองกวาดเราหดน่ะไออาการใส่กุ๊บเนี่ยได้นอมเอายังนั่งบานชื่อเจี๊ยยังหมดมอมแต่เลิกคนเมตตานั่งไงคนใบตานั่งไงน่ะบ่สนใจยังมัน
សែពុបជាមួយបុគ្គលសពបរោះយើងមិនសែពុបជាមួយអ្នកប្រាជ្ញជាមួយអ្នកចេះជាមួយអ្នកដឹងទេអាយើងមិនអាចធ្វើបុណ្យជូនម៉ែជូនឪរបស់ផនយើងបានទេអញ្ចឹងការសែពុបនឹងសំខាន់មែនទែនណាញោមអញ្ចឹងយើងសែពុបបុគ្គលពៀលចាប់ហើយដឹងតែពៀលណាញោមអាសែពុបបុគ្គលពៀលហ្នឹងអត់ដឹងគុណម៉ែដឹងគុណឪអីទេណែមិនដឹងថាម៉ែឪមានគុណយ៉ាងម៉េចយ៉ាងម៉េចមិនដឹងថាការរក្សាសិលការឲ្យទានការចម្រើនមេត្តាភាវនាការស្ដាប់ធម៌ហ្នឹងមានគុណប្រយោជន៍យ៉ាងណាគឺយើងអត់ដឹងទេអញ្ចឹងកតាសែបគប់ថ្ងៃហ្នឹងដែលនាំឲ្យកូនប្រុសស្រីទាំងអស់គ្នាហ្នឹងមានធម៌កតញ្ញូនឹងឡើងបើអីយើងជាកូនដែលកតញ្ញូត្រូវតែដឹងគុណម៉ែដឹងគុណឪត្រូវតែតបស្នងសងគុណគាត់វិញអញ្ចឹងបើហ្នឹងហើយកុំចាំដល់គាត់ដាច់ខ្យល់បាត់ទៅបានយើងដឹកឃើញគុណគាត់បានយើងទៅទិញរបស់របរល្អល្អមកសែនព្រេនណារៀបចំជ្រូកខ្វៃមន់ស្ងោសំណែនសែននឹងជូនគាត់ណាគាត់ស្លាប់ទៅគាត់មកហូបអីកើតណែដែលដែលគាត់អាចត្រេកអរអាចរីករាយជាមួយអំពើល្អយើងបានហ្នឹងដោយក្នុងគណៈពេលដែលគាត់មានជីវិតហ្នឹងទៅអញ្ចឹងកូនចៅប្រុសស្រីណាដែលយើងបានធ្វើបុណ្យក្នុងគណៈពេលនេះណាគាត់បានត្រេកអរជាមួយទៀនបោះផាន់យើងហ្នឹងគាត់កាន់តែកាន់តែមានបញ្ជូននឹងវែងឆ្ងាយពីព្រោះសេចក្តីល្អអំពើល្អដែលកូនបានធ្វើនៅក្នុងគណៈពេលនេះបានអនុគ្រោះណាបានអនុគ្រោះឲ្យណាពុកម្ដាយបាផាន់យើងឲ្យគាត់បានជ្រះថ្លាក្នុងការបំពេញបុណ្យកុសលប៉ុន្តែដោយញោមស្រីមិនប្របាទេព្រោះគាត់ជាណាជាអ្នកសមាទិដ្ឋិស្រាប់ទៅហើយណាជាអ្នកសមាទិដ្ឋិស្រាប់ជាអ្នកមានតរមានស្ទានមានសិលមានភាវនាក្នុងខ្លួនណាមិនចាំបាច់កូនមកដឹកនាំក៏គាត់ដឹងដែរណាមិនបាច់មកដឹកនាំទេព្រោះគាត់យល់នៅក្នុងកិច្ចប៉ុន្តែអាត្មាចង់បញ្ជាក់ថាកូនចៅដែលគាត់ដឹងគុណពុកម្ដាយអញ្ចឹងគាត់ជួបជុំគ្នាគាត់ស្រុះស្រួលគ្នាជាមួយបងប្អូនណាគាត់អាចតបស្នងសងគុណមាតាបិតារបស់ផនយើងនឹងបានខ្លះសងនឹងដោយបានខ្លះនឹងដោយធម៌4យ៉ាងណាញោមណាយើងអាចសងបានខ្លះទី1ប៉ះសិនបើម៉ែឪបោះផាន់យើងនឹងគាត់ជាអ្នកមិនទាន់មានសិលយើងដឹកនាំឲ្យគាត់មានសិលអានឹងឈ្មោះថាយើងតបស្នងណាញោមហ្នឹងបើម៉ែឪយើងមិនទាន់ជាអ្នកជឿកម្មជឿផលបាបអកុសលកម្មឲ្យបាបធ្លាក់ទៅក្នុងអបាយភូមិអីដើមកូនចៅប្រុសស្រីនឹងយើងដឹកនាំគាត់ឲ្យគាត់ចេះសមាទានសិលអានឹងឈ្មោះថាអានឹងយើងសងទី1សងទី2គាត់មិនទាន់ចេះឲ្យទៀននឹងយើងត្រូវធ្វើម៉េចណាដឹកនាំគាត់ឲ្យចេះឲ្យទៀនប៉ណ្ណៃញោមស្រីសត្វតអ្នកឲ្យទៀនហើយមិនប្របាប្រាប់ទេព្រោះគាត់ចេះស្រាប់អាហ្នឹងអាត្មាសដែងបជាជូនដល់ញោមញោមណាញោមមួយចំនួនដែលគាត់ណាមិនទាន់ចេះណាឲ្យទៀនរក្សាសិលមានសេចក្តីកំណាញ់ក្នុងខណ្ឌតានេះចឹងមកហ្នឹងហើយដល់ឲ្យមួយទៀតគាត់មិនទាន់មានសទ្ធាគាត់មិនទាន់ចេះស្ដាប់ធម៌ដូចក្នុងគណៈពេលហ្នឹងណាការដែលយើងបានដឹកនាំគាត់ឲ្យចេះស្ដាប់ធម៌ឲ្យគាត់បានស្ដាប់ធម៌យល់នៅក្នុងសេចក្តីពិតថាជីវិតនេះកើតចាស់ឈឺស្លាប់គ្មាននរណាម្នាក់ត្រូវរស់រហូតទេទ្រព្យសម្បត្តិដែលខំប្រឹងស្វែងរកមកទាំងប៉ុន្មាននេះទីបំផុតទៅគឺយើងត្រូវតែលះចោលតែកុំឲ្យយើងបានរូបកាយល្អហើយយើងមានសេចក្តីប្រមាទយើងអត់ចេះប្រើប្រាស់រូបកាយនឹងដើម្បីយកបុណ្យកុសលអញ្ចឹងយើងបានខ្ចីរូបកាយរាងកាយរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនឹងមកហើយត្រូវតែប្រើរបស់នឹងឲ្យជាប្រយោជន៍ណាញោមណាត្រូវប្រើរបស់នឹងឲ្យជាប្រយោជន៍ត្រូវស្ដាប់ធម៌ទេសនាស្ដាប់ធម៌ត្រូវចម្រើនមេត្តាភាវនាចម្រើនមេត្តាភាវនាកុំប្រកាន់តលសិលបានធ្វើទៀនខ្ញុំមិនធ្វើអតិញ្ញុំគឺយើងធ្វើទាំងថ្នាក់ទៀនធ្វើទាំងថ្នាក់សិលអាទៀននឹងគឺការលះឲ្យញាតិញោមណាការផ្ដល់ឲ្យការឲ្យហើយការឲ្យនេះមិនចាំបាច់តែយើងឲ្យថាតលតែប្រសង់តលតអ្នកមានសិលទើបយើងឲ្យអត់ទេព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រាំសំដែងណាមានគេសួរព្រះអង្គថាតើការឲ្យទាននឹងត្រូវឲ្យចំពោះបុគ្គលណាទើបបានផលច្រើនគេសួរព្រះអង្គអញ្ចឹងអីព្រះអង្គថាឲ្យចំពោះបុគ្គលណាក៏បានដែរឲ្យតែយើងមានសេចក្តីពេញចិត្តរហូតតែមែនតែនទៅយើងឲ្យសម្រាប់ទានដែលយើងឲ្យនឹងដល់ចៅ
ដល់ជួនជាសត្រូវរបស់ផាន់យើងក៏បានអានិសងបានបនដែរណាញោមអញ្ចឹងកុំច្រឡំថាយើងធ្វើទៀននឹងតលធ្វើចំពោះប្រសងធ្វើចំពោះអ្នកមានសិលបានផល្លាអានិសងអត់ទេញាតិញោមវាគ្រាន់តែថាបុណ្យកុសលដែលយើងឲ្យចំពោះអរិយបុគ្គលទៅវាបានផលច្រើនអ៊ីចឹងមកណាឲ្យទៀនចំពោះអ្នកមិនមានសិលអ៊ីចឹងទៅវាមិនសូវជាបានផលអ៊ីចឹងមកប៉ុន្តែការឲ្យទៀននេះឲ្យតែយើងមានសេចក្តីពេញចិត្តយើងឲ្យទៅបានផលដូចគ្នាបានអានិសង្ឃច្រើនដូចគ្នាណាអញ្ចឹងណាញោមអញ្ចឹងយើងត្រូវឲ្យលះនៅមច្ឆរិយៈគឺសេចក្តីកំណាញ់កុំកំណាញ់នៅក្នុងខណ្ឌសន្តានដែលយើងរៀនលះកាត់ណាអាសេចក្តីកំណាញ់ដែលវាជាប់ក្នុងខណ្ឌសន្តានរបស់ផាន់យើងទៅឲ្យទៅវាជាបុណ្យកុសលសម្រាប់ខ្លួនយើងព្រោះសេចក្តីស្លាប់នេះមិនដឹងថាចូលមកដល់ក្នុងជីវិតយើងក្នុងថ្ងៃណាខែណាឆ្នាំណាទេបើឥឡូវដូចញោមអញ្ចឹងបើជួន74ឆ្នាំទៅហើយហើយញោមនៅលើកៅអីក៏ដូចគ្នាដែរមិនដឹងថ្ងៃខែណាឆ្នាំណាទេណាញោមអត់ទៀងទេតែអញ្ចឹងកុំកំណាញ់ហើយកំណាញ់មកបែងចែកទៅវាមាន5ទៀតវាមានកំណាញ់ក្នុងតកូលវាមានកំណាញ់អាវាសវាមានកំណាញ់ក្នុងលៀបវាមានកំណាញ់ក្នុងធัวវាមានកំណាញ់ក្នុងពណ៌សម្បល់អីចឹងមកណាញោមហើយកំណាញ់ក្នុងអាវាសហ្នឹងកំណាញ់ម៉េចអាវាសហ្នឹងកន្លែងនៅកន្លែងទឹកដីជ័យភូមិរបស់ផាន់យើងហ្នឹងណាណាអាកន្លែងហ្នឹងក៏មានដែរញោមមកបញ្ជាក់រឿងកំណាញ់ហ្នឹងមកបន្តិចណាយាយតាខ្លះញោមខ្លះនឹងកំណាញ់ដូចងាប់ទៅយកដីទៅតាមអញ្ចឹងគាត់ណាគេដឹកគោដឹកកបីឲ្យស៊ីស្មៅតាមភ្លឺស្រែខ្លួនឯងតិចក៏បានដែរណាញោមអាកំណាញ់ហ្នឹងគាត់ណាគេចតកង់ចតម៉ូតូអីនៅមុខផ្ទះតិចក៏បានដែរស្រែកឡាំប៉ាដាក់គេអូកំណាញ់អាវាសហ្នឹងគឺកំណាញ់មិនឲ្យគេហ្នឹងគាត់ណាដើរកាត់មុខផ្ទះហ្នឹងក៏បានដែរព្រោះស្អប់ណាញោមអូយគ្រាន់តែគេយកកង់មកដាក់មុខផ្ទះខ្លួនឯងដីខ្លួនឯងមកបន្តិចហ្នឹងក៏បានដែរណាស្រែកជេរគេអីចឹងមកឃើញញោមចឹកបាបអកុសលវាកើតឡើងគ្រប់ពេលវេលាទាំងអស់ដែលយើងមិនបានស្ដាប់ធម៌យើងមិនបានចម្រើនកុសលធម៌ហ្នឹងទៅណាវានាំឲ្យចិត្តទោសៈលោភៈមោហៈហ្នឹងវាវង្វេងណាញាតិញោមដីអញរួចដល់តែពេលយើងគិតមើលចង់បញ្ចប់ហ្នឹងយើងមានយកដីហ្នឹងទៅឯណាឃើញកំណាញ់ហ្នឹងវាមិនមែនកំណាញ់អីទេសំបីតាដីដែលមុខផ្ទះយើងកំណាញ់មិនឲ្យគេឈរមិនឲ្យគេណាចតកង់ចតម៉ូតូអីហ្នឹងក៏ឈ្មោះថាកំណាញ់ដែរអញ្ចឹងញោមកុំកំណាញ់ណាញោមណាហ្នឹងហើយបើគេចតឡានចតម៉ូតូអីឲ្យគេចតខ្លះទៅហើយបើគេដើរកាត់ដឹកគោដឹកកបីឲ្យស៊ីស្មៅតាមភ្លឺស្រែអីក៏ឲ្យគេដឹកទៅញោមណាមិនបាច់ជេរគេមិនបាច់រើរឿងគេទេអាហ្នឹងវាមានអញ្ចឹងដែរញោមអាត្មាកាលនៅតូចតូចណាមានយាយខ្លះខាងភូមិអាត្មានោះដែរមិនមែនយាយនៅហ្នឹងទេអើគាត់តែដឹកគោឲ្យស៊ីស្មៅតាមភ្លឺស្រែហ្នឹងស្រែកជេរឡាំប៉ាមកញោមឃើញហ៎កំណាញ់សពតាំងពីស្មៅឲ្យគោស៊ីឡើងទៅអើញោមនៅហ្នឹងមានកំណាញ់ស្មៅគោស៊ីហ៎អើអញ្ចឹងកុំកំណាញ់ណាញោមអើហ្នឹងវាមានអញ្ចឹងដែរអ្នកខ្លះហ្នឹងកំណាញ់តាំងផ្លែស្វាយទៀតហ៎ហ៎ញោមអីយើងបដូរពីកំណាញ់ហ្នឹងគ្រាន់តែយើងឲ្យទៅអ្នកដតីដោយក្តីមេត្តាបានបុណ្យច្រើនណាស់ញាតិញោមនឹងរឿងកំណាញ់ក្នុងអាវាសអីសពបែបយ៉ាងហ្នឹងទៅមកបច្ចៈត្រួសត្រួសប៉ុណ្ណឹងអូកំណាញ់ក្នុងតកូលឡាមិចអូស្អប់ជ័យណាស្អប់តាណាហើយដើរញុះដើរញុំគេមកឲ្យគេចូលចិត្តតានឹងយាយនឹងឯងមែនទេញោមយើងខឹងយើងស្អប់ទៅយើងទៅអ្នកដតីគេត្រូវរឿងបោះផាន់គេមែនទេញោមណាយើងឆ្លោះយើងអុចអាលគ្នាទីបញ្ចប់ទៅយើងបានអីហើយអាការអុចអាលគ្នាហ្នឹងវាមិនត្រឹមតែអ្នកដតីចង់បញ្ចប់ទៅពេលខ្លះទៅយើងអត់មានធម៌សម្រាប់អប់រំបងប្អូនខ្លួនឯងហ្នឹងក៏ឆ្លោះហួងហែងគ្នាស្អប់គ្នាកាត់កាលគ្នាណាអាហ្នឹងវាមានចឹងដែរញោមមានទេញោមតែមិនហ្នឹងឯណោះអត់មានណាហ្នឹងរឿងវាចឹងញាតិញោមចឹងបានថាបើយើងមិនបានសិក្សាពធយើងមិនបានរៀនពធយើងអាចដឹងថាធរហ្នឹងនៅក្នុងជីវិតយើងប្រចាំថ្ងៃឯងហើយដូចញោមយើងថាខ្ញុំកើតទុករឿងនេះខ្ញុំកើតទុករឿងនោះខ្ញុំចង់រើពធឲ្យជួយប៉ុន្តែមិនដឹងទៅរើធរឲ្យណាចង់ទៅកោសក់នៅភ្នំសំពៅទៅខ្លាចឆ្ងាយពីកូនចង់ទៅធ្វើយាយជីទៅខ្លាចគ្មានអ្នកទៅដាំបាយឲ្យហូបណាញោមមិនបាច់ទៅរធឲ្យណាទេញោមរធរក្នុងកាយរបាយរក្នុងឆ្នាំងណាហ្នឹងហើយអញ្ចឹងធរហ្នឹងវានៅក្នុងជីវិតយើងនឹងសពថ្ងៃហ្នឹងតើ
មានទៅតលចូលព្រៃភ្នំបានយើងរត់ថយណាឃើញអាដោះស្រាយដោយមិនប្រើអំពើហិង្សាឆ្លោះទាស់តែងគ្នាអានឹងហើយធរខ្ញុំអានឹងហើយសន្តិភាពបើហើយយើងមានចាំបាច់ទៅរត់ថយក្នុងព្រៃទេអញ្ចឹងបានព្រះអង្គសម្ដែងថាញាតិការណាញ់ជាសង្ឃោអាការសង្គ្រោះដល់ញាតិនឹងគឺជាមង្គលដល់អាដាមបើសង្គ្រោះដល់ញាតិដល់កូនចៅរបស់ផាន់យើងដល់អ្នកដតីហ្នឹងវាជាមង្គលដល់អាដាមបើហើយយើងឲ្យទៀនទៅខ្ញុំដល់ថ្ងៃកុំស្អប់កុំណាឈ្នះនេះគ្នាអីព្រោះអាការចំណែនឈ្នះនេះនេះវាគ្មានបានអីទេចង់បញ្ចប់ទឹកដិតរូលចិត្តខ្លួនឯងឲ្យអកុសលហ្នឹងកើតឡើងចម្រើនឡើងអាដល់ថ្ងៃចង់ចាញ់ចង់គ្នាអញ្ចឹងមកអញ្ចឹងបានកំណាញ់វាមានអញ្ចឹងកំណាញ់ក្នុងណាអវាសកំណាញ់ក្នុងតកូលកំណាញ់ក្នុងលៀបកំណាញ់ក្នុងធัวអាកំណាញ់ក្នុងធัวហ្នឹងមិនហ៊ានពលសរសើរគេទេខ្លាចសរសើរគេទៅខ្លាចគេស្រឡាញ់អ្នកដតីជាងមិនហ៊ានខ្លាចគេស្អប់ខ្លួនឯងឧទាហរណ៍ថាកូនចៅអីថ្ងៃហ្នឹងយើងទាំងអស់គ្នាឃើញថាកូនចៅញោមណាគ្រីកូនចៅញោមរត់អឿនកូនចៅញោមមីអីចឹងមកគេដឹងគុណម៉ែដឹងគុណឪគេធ្វើបុណ្យក្រឹកក្រឹកក្រែងក្រែងហ្នឹងអ្នកខ្លះអត់ហ៊ានសរសើរគេទេណាសរសើរគេទៅខ្លាចវាអន់អញ្ចឹងអាហ្នឹងក៏ឈ្មោះថាកំណាញ់មួយដែរណាញោមកំណាញ់ក្នុងពណ៌សម្បុរហ្នឹងគឺកំណាញ់ដោយសេចក្តីមិនសរសើរបុគ្គលដែលធ្វើសេចក្តីល្អណាញោមណាអញ្ចឹងយើងរៀនសរសើរគ្នាយើងរៀនរស់ដោយសេចក្តីល្អជាមួយគ្នាណាញោមណាអញ្ចឹងអាហ្នឹងកំណាញ់ហ្នឹងប៉ណ្ណឹងទេចុះប៉ុន្តែត្រឡប់មកវិញនេះបុគ្គលដែលគួរបូជាក្នុងឱកាសនេះញាតិញោមម្ដាយបាប៉ុនយើងពុកបាប៉ុនយើងណាជាបុគ្គលដែលយើងត្រូវគោរពគួរបូជាជាព្រះដែលរស់នៅក្នុងផ្ទះណាជាព្រះដែលផ្ដល់នៅសេចក្តីសុខផ្ដល់នៅមេត្តាករណាព្រំវិហារធម៌ដល់យើងតើអ្នកដតីណាមិនអាចមកប្រៀបផ្ទឹមជាមួយម៉ែឪយើងបានទេណាម៉ែឪជាធនាគារតនីកាផ្ដាល់លុយកាក់ឲ្យកូនគ្រប់ពេលគ្រប់វេលាម៉ែឪគឺជាបណ្ឌិតទូលមានកូនចៅប្រុសស្រីនឹងកុំឲ្យឆ្លោះគ្នាណាកុំឲ្យប្រកែកទាស់តែងខ្វែងគំនិតគ្នាមែនទេញោមកុំថាម៉ែឪទោះបីម៉ែឪមិនបានរៀនមែនប៉ុន្តែម៉ែឪគាត់បានបង្កើតមកគាត់ទូលមានយើងឲ្យធ្វើសេចក្តីល្អនឹងបណ្ឌិតហើយណាញោមមែនតល់ថាបណ្ឌិតទទួលសញ្ញាបត្របានហៅថាបណ្ឌិតទេណាញោមហើយបណ្ឌិតក្នុងពុទ្ធសាសនាមាន4ញោមញោមចាំចង់ស្ដាប់ហ៎ស្ដាប់ឲ្យហើយទៅឲ្យបានដឹងបន្តិចទៀតនឹងមួនលោកទេសនាទៀតតែដឹងថ្ងៃណាដែរនោះហ្នឹងហើយឲ្យជ្រះថ្លាក្នុងធម៌កុំព្រោះក្នុងចម្រៀងណាណាកុំព្រោះនៅក្នុងអីសពបែបយ៉ាងអាដោតន្ត្រីប្រគំដំគក់ហ្នឹងញាតិញោមអាព្រោះទាំងអស់ហ្នឹងសិតអកុសលកម្មអកុសលធម៌ដែលធ្វើឲ្យចិត្តរបស់ផាន់យើងនឹងស្រាបស្រាទេណាអញ្ចឹងក្នុងពុទ្ធសាសនាលោកសម្ដែងថាបណ្ឌិតមាន4យ៉ាងណាបណ្ឌិតដែលយើងអាចសម្គាល់លក្ខណៈបណ្ឌិតនឹងបានទី1អតសុទ្ធិទី2បរសុទ្ធិទី3សង្ហៈទី4កតញ្ញូអាហ្នឹងបណ្ឌិតណាមិនតលរៀនចប់បណ្ឌិតអីចប់បញ្ញាបត្របណ្ឌិតនេះបណ្ឌិតនោះយើងសម្គាល់អាហ្នឹងគេឲ្យទេញាតិញោមណាប៉ុន្តែបណ្ឌិតខ្លះមានសញ្ញាបត្រហើយបៀតបៀនគេមិនដឹងគុណម៉ែមិនដឹងគុណឪអាហ្នឹងហៅថាបណ្ឌិតទេញោមអត់ទេណាអត់ហៅថាបណ្ឌិតទេអត់ហៅថាបណ្ឌិតទៅបានទេវាតល់តែយើងនឹងឯងជាបុគ្គលដែលដឹងខុសដឹងត្រូវដឹងគុណដឹងខ្ពស់ដឹងទាបដឹងម៉ែឪនឹងឯងលំបាកក្នុងការចិញ្ចឹមបីបាច់ថែសារកូនណាអញ្ចឹងយើងត្រូវតបស្នងសងគុណនៅសេចក្តីល្អនឹងជូនទៅដល់ណាអ្នកមានគុណបោះផាន់យើងអាហ្នឹងបានហៅថាបណ្ឌិតអតសុទ្ធិនឹងបដៅខ្លួនឯងរៀនអប់រំខ្លួនឯងទូលមានខ្លួនឯងបរសុទ្ធិនឹងពេលដែលចេះពេលដែលដឹងពេលដែលយល់ហើយយើងទៅបដៅទូលមានអ្នកដតីយើងមានកតញ្ញូនឹងការដឹងគុណនឹងរឿងសំខាន់ណាដែលថាអត់មានកតញ្ញូថ្ងៃហ្នឹងមិនកើតបុណ្យនឹងឡើងញោមណាហើយបើមិនមានសង្ឃហៈអាការសង្គ្រោះដល់អ្នកដតីនឹងក៏មិនឈ្មោះថាបណ្ឌិតដែរអញ្ចឹងបណ្ឌិតក្នុងពុទ្ធសាសនានឹងតើតែមានលក្ខណៈ4យ៉ាងហ្នឹងណាញោមណាណាធ្វើខ្លួនឯងឲ្យល្អបន្ទាប់មកទៅដឹកនាំអ្នកដតីឲ្យធ្វើល្អដែរ2មួយទៀតមានកតញ្ញូដឹងគុណមែនដឹងគុណនឹងតាម៉ែតាឪទេណាសំបីអ្នកដតីក៏ឲ្យបាយមកវែកទឹកមួយត្រឡោកលូមួយត្បកហ្នឹងក៏ឈ្មោះថាអ្នកមានគុណដែរណាក៏ឈ្មោះថាអ្នកមានគុណដែរឃើញហ៎សង្ឃៈនឹងសង្គ្រោះដល់ញាតណាគុំណាឧជាហោដូចអ្នកមានប្តីមានប្រពន្ធចឹងមកណាគិតតែម៉ែឪខ្លួនឯងអត់គិតម៉ែឪក្មេកអីចឹងមក
ដល់អញ្ចឹងវាអត់សង្គ្រោះដល់ញាតិទេញាតិញោមហើយព្រះពុទ្ធព្រះអង្គទ្រង់សម្ដែងថាអកិរិយាសង្គ្រោះដល់ញាតិទាំងឡាយនឹងជាមង្គលដល់ដំញោមអមែនអាត្មាអ្នកថាទេណាអាត្មាថាតាមព្រះបើអីដល់យើងមិនសង្គ្រោះដល់ញាតិណាអាហ្នឹងបងប្អូនដូចអាត្មាសម្ដែងថ្ងៃមុនអញ្ចឹងណាបងប្អូនដែលរួមផ្ទៃហ្នឹងมันអាចទិញបានទេអត់មានដាក់លក់លើទីផ្សារទេអញ្ចឹងយើងរៀនស្រឡាញ់គ្នាយើងពេញចិត្តដែលបានកើតមកនេះមានអ្នកម្ដាយណាគ្រីនឹងជាអ្នកម្ដាយយើងស្រឡាញ់បងប្អូនយើងគ្មានណាគេមកស្មោះមកស្ម័គ្រស្រឡាញ់យើងជាងបងប្អូនយើងទេមែនទេញោមអ្នកដតីគេអត់ស្រឡាញ់យើងជាងបងប្អូនយើងស្រឡាញ់គ្នាទេហើយតែយើងមិនសង្គ្រោះញាតិមិនស្រឡាញ់ញាតិអានឹងចិត្តអន់យើងឆ្កែញោមអើអានឹងស្មាលើករឿងនឹងឲ្យញោមស្ដាប់ហីដេចគុណមិនក៏មនុស្សអន់ជាងឆ្កែរឿងក្នុងសម័យពុទ្ធកាលមានញាតិញោមចឹងបានថាមនុស្សយើងតែមិនសង្គ្រោះញាតិមិនស្គាល់បងប្អូនហ្នឹងកាត់កាលម៉ែឪកាត់កាលបងប្អូនហ្នឹងអានឹងចូលអន់យើងឆ្កែហើយញោមណាហ្នឹងហើយចឹងចង់ស្ដាប់ហ៎ញោមញោមវើតចង់ស្ដាប់ទេអាត្មាលើកនឹងជានិទានជូនញោមឲ្យស្ដាប់អាត្មានិយាយរឿងហ្នឹងបន្តិចក្នុងសម័យកាលកន្លងទៅហើយហ្នឹងក្នុងណាក្រុងពេរានសីញោមក្នុងពីក្រុងពេរានសីហ្នឹងសម័យថ្ងៃហ្នឹងពរាជាងព្រះអង្គទៅប្រពាតនៅសួនច្បារណាហើយសួនច្បារហ្នឹងមិនមែនមានតែសម័យកាលយើងឥឡូវទេណារួចដល់ទៅពេលទៅញោមសម័យនោះគ្មានឡានដូចយើងសម័យនេះទេណាទឹមសេះទឹមរត់ហ្នឹងដូចពរាជាហ្នឹងទៅដល់ទៅពេលទៅញោមពរាជាដើរប្រពាតដើរកំសាន្តក្នុងសួនហ្នឹងទៅក៏ល្ងាចដល់ឡាពេលល្ងាចនឹងទៅក៏យាងមកវាំងវិញញោមដល់ឡាពេលមកវាំងមកដំណើរដែលមកតាមផ្លូវនឹងវាមានមេឃភ្លៀងញោមញោមអើយដល់ឡាពេលមានមេឃភ្លៀងចាស់ចាស់ពីដើមស្រុកយើងគាត់ភ្ជួរស្រែគាត់មានអីញោមព្រាត់ហ៎អាស្បែកក្បីស្បែកអីនោះហ្នឹងហើយគាត់យកមកចងនឹមមកដល់ឡាពេលអញ្ចឹងទៅសម័យនោះដូចគ្នាយកអានឹងមកចងរត់សម្រាប់ទឹមសេះនឹងញោមធ្វើជារាជរដ្ឋសម្រាប់ណាអដែងណែជូនដំណើរប្រជាជានឹងដល់ឡាពេលទៅញោមភ្លៀងវាទឹកអស់ពួករាជអាមាត្យពួកមន្ត្រីនឹងក៏យកអានឹងស្រាយអានឹងយកមកហាលដល់ឡាហាលទៅយើងនិយាយពីសត្វឆ្កែនៅក្នុងវាំងក្នុងរាជតកូលញាតញោមនាំគ្នាទៅស៊ីអាប្រត់នឹងអស់ទៅដល់ឡាពេលរឿងនឹងសេចក្តីនឹងក៏ពួកអាមាត្យនឹងយកទៅទូលព្រះរាជាខឹងហ្មងខ្ញុំព្រះរាជាខឹងស្រាប់តែចេញរាជបញ្ជាឲ្យអ្នកណាឲ្យតែឃើញឆ្កែសម្លាប់ចោលទាំងអស់ខ្ញុំព្រះរាជានឹងចិត្តខឹងអញ្ចឹងទោសៈមោហៈកើតឡើងក្នុងចិត្តខឹងអាសត្វឆ្កែទៅស៊ីព្រាត់ទឹមរួតនឹងប្រើរាជអាមាត្យឲ្យតែឃើញឆ្កែនៅកន្លែងណាទៅសម្លាប់ឆ្កែនឹងខ្ញុំសម្លាប់ចោលទាំងអស់ខ្ញុំហើយឆ្កែពពោធិសត្វអញ្ចឹងបានកន្លែងហ្នឹងសំបីពពោធិសត្វបផាន់យើងញោមកើតជាសត្វតេរឆានហើយហ្នឹងនៅតែជាអ្នកចេះនៅតែជាអ្នកដឹងនៅតែជាអ្នកប្រាជ្ញញោមសត្វឆ្កែទាំងឡាយជាបរិវារញោមនាំគ្នាផិតភ័យគ្រោះអាសន្នវាចិត្តដល់ហើយព្រោះដឹងតំណឹងថាបរិយាជានឹងសម្លាប់ឆ្កែរបស់អត់មានទុកមួយទេញោមនឹងសត្វឆ្កែចុះប្រសិនបើប្រៀបធៀបជាមួយញោមញោមវិញរាល់ថ្ងៃញោមមានដឹងតែស្ដេចមច្ចរាជកំពុងតថ្លៃជាមួយយើងហ៎ញោមដែលគិតភ័យហ៎ញោមមានដែលភ័យហ៎យើងប្រៀបធៀបថាព្រះរាជាដាក់អាជ្ញាឲ្យសម្លាប់ឆ្កែឆ្កែភ័យប៉ុន្តែបើប្រៀបធៀបជាមួយសត្វលោករាល់ថ្ងៃហ្នឹងមច្ចរាជដែលកំពុងមកតថ្លៃជាមួយយើងហ្នឹងយើងដែលមានភ័យហ៎ញោមអាត្មារាល់ថ្ងៃដេកភ័យរាល់ថ្ងៃហ៎ញោមភ័យអីម៉េចខ្លួនវានៅក្មេងហើយវាមិនដឹងថាចេះរយថ្ងៃណាញោមស្គាល់ចិត្តរយអើព្រោះអាជីវិតនឹងវាមិនទៀងចឹងយើងពិចារណាប៉ុន្តែមិនឲ្យតក់ស្លុតទេពិចារណានៅក្នុងមរណានុស្សតិនឹងគិតថាមិនដឹងថាជីវិតរបស់ប៉ុនយើងគ្រប់គ្នានឹងត្រូវស្លាប់ថ្ងៃណាដល់ពេលយើងពិចារណាធ្វើឲ្យខ្លួនយើងនឹងបានបុណ្យកុសលទៀតណែញោមតើអត់ពិចារណាប្រយ័ត្នណាញោមតើអញ្ចឹងបានថាបើយើងប្រៀបធៀបអំពីភ័យរបស់សត្វឆ្កែគឺខ្លាចដោយសារអាជ្ញានឹងត្រូវសម្លាប់សត្វឆ្កែនឹងប៉ុន្តែសត្វលោកទាំងអស់គ្នាភ័យអំពីអាជ្ញាគឺសេចក្តីស្លាប់មែនទេញោមអញ្ចឹងយើងពិចារណាប៉ុណ្ណឹងមកបានជាកតិបត្តិញោមយើងនិយាយទៅនឹងទៀតទៅញោមហើយញោមអើយតែដល់ឲ្យអញ្ចឹងទៅ
សត្វសំណក់ដែលជាព្រះបរមពុទ្ធសាទៅញោមចេញខ្លួនមកទៅជួបព្រះជាផ្ទាល់ម្ដងអើទៅជួបព្រះជាស្ម័គ្រចិត្តខ្លួនទៅជួបព្រះជាហើយស៊ូនំស៊ូនំពីរឿងរ៉ាវឮថាព្រះអង្គនឹងខ្ញាល់ជាមួយសត្វឆ្កែដែលស៊ីព្រាត់នឹងព្រះអង្គឥឡូវនឹងព្រះអង្គចេញរាជបញ្ជាឲ្យសម្លាប់សត្វឆ្កែមួយនគរមែនទេព្រះអង្គបានព្រះជាថាមែនដល់ទៅអញ្ចឹងទៅព្រះអង្គធ្វើដូច្នោះមិនត្រឹមត្រូវទេព្រះអង្គព្រះអង្គមានអកតេធរសត្វឆ្កែដែលស៊ីនេះមានតែ2-3ក្បាលទេដែលស៊ីសត្វអីណែព្រាត់ហ្នឹងហើយរួចព្រះអង្គឲ្យទៅសម្លាប់សត្វឆ្កែមួយនគរតែសុកចិត្តទេញោមអាហ្នឹងប្រៀបដូចរឿងនាងទុំទាវកាលនៅត្បូងឃ្មុំហ្នឹងញោមដែលស្ដាប់រឿងទុំទាវហ៎អារឿងអជូនមើលងួនរឿងទុំរឿងទាវឯណានោះស្រាប់តែនាំគ្នាទូងស្គរព្រះជាចេញព្រះបញ្ជាទូងស្គរលើដល់ណាក៏ប្រំកោហើយប្រើអាដីណែអនោះដែករស់ត្រឹមកោញោមញោមសុកចិត្តទេសុកចិត្តទេញោមសុកចិត្តទេយើងអត់ដឹងអីសោះណារឿងទុំរឿងទាវឯណានោះស្រាប់តែមានឯណាទៅបែរជាចាប់អ្នកដែលមិនដឹងរឿងយកទៅកប់ត្រឹមកោហើយយកទៅរស់នឹងរនាស់ដែកទៅវេទនាប៉ុណ្ណាអញ្ចឹងអារឿងនឹងដូចគ្នាដែរញោមអញ្ចឹងយើងក៏មានអកតេធរណាញោមបានពរាជាសួរថាអ្នកឯងមកពីណាមកចរចាជាមួយយើងចេះចូលទៅបានរៀបរាប់ប្រាប់បានដឹងថាបានប្រាប់ថាឆ្កែទាំងអស់គឺគ្មានទោសកំហុសទេព្រះអង្គក្រៅរាជនគរនឹងគ្នាអត់បានដឹងអីទេឆ្កែនៅក្នុងរាជតកូលគឺជាអ្នកទៅស៊ីព្រាត់ហ្នឹងហើយព្រះអង្គទៅចេញព្រះរាជបញ្ជាឲ្យទៅស្លាប់ឆ្កែទាំងអស់បានអញ្ចឹងទៅបើព្រះអង្គមិនជឿទេឲ្យគេរត់ឆ្នាំហ្នឹងញោមយកឆ្កែនៅក្នុងរាជតកូលហ្នឹងច្រកឆ្នាំហ្នឹងទៅវាគួរចេញមកញោមបានយកអាឆ្នាំហ្នឹងទៅទៅឲ្យឆ្កែចាប់ឆ្កែក្នុងរាជតកូលហ្នឹងយកមកឲ្យផឹកអាឆ្នាំហ្នឹងចេញមកគួរចេញមកលេងសិតតែអាព្រាត់ដែលឆ្កែនឹងស៊ីញោមណែចឹងបានបញ្ជាក់មកថាម៉េចយើងមើលពីវីរយៈភាពរបស់ព្រះបរមពុទ្ធសាសន៍គ្រាន់តែដឹងថាព្រះរាជាចេញព្រះរាជអាញាសម្រាប់សត្វឆ្កែព្រះរាជាសត្វឆ្កែនឹងឯងដែលជាឆ្កែព្រះបរមពុទ្ធសាសន៍ហ្នឹងចេញខ្លួនមកដើម្បីណារើខុសរើត្រូវសង្គ្រោះដល់បរិវាររបស់ខ្លួនមែនទេញោមដល់តែពេលយើងជាមនុស្សកុំឲ្យចាញ់ញោមណាកុំឲ្យប្រយ័ត្នចាញ់សត្វឆ្កែញោមតាកាលណាយើងអត់ចេះសាមគ្គីបងប្អូនយើងបែកបាក់សាមគ្គីយើងអត់ចេះសង្គ្រោះញាតិយើងហើយចាញ់អីគេញោមពុតចាញ់អីគេប្រយ័ត្នចាញ់អីគេញោមប្រយ័ត្នចាញ់សត្វឆ្កែបើហ្នឹងហើយចឹងយើងត្រូវសង្គ្រោះញាតិយើងហ្នឹងហើយយើងត្រូវការពារបងប្អូនយើងការពារតកូលបោះផាន់យើងហ្នឹងហើយចឹងរឿងហ្នឹងប៉ុណ្ណឹងតាន់ណាញោមតាន់ណាដូចមិនតាន់អីសោះលោកទេឡើងចង់អស់ម៉ោងប្រហែលនេះណាម៉ោងច្រើនណាញោមហ៎ចប់ហ្មងទេតាន់ចប់ទេនេះចង់បានប្រហែលម៉ោងទៀតញោមអាត្មាខ្លាចធុងបាសនឹងក្រោយហ្នឹងអាចឹងយើងគិតចាណាថែមបន្តិចទៀតថែមធေါ်បន្តិចទៀតចប់ហើយញោមម៉ោង3ចប់ហើយយើងគិតមើលសត្វឆ្កែផងញោមជាសត្វឆ្កែតែសត្វឆ្កែហ្នឹងអាចទៅសង្គ្រោះញាតិបរិវាររបស់ព្រះអង្គឲ្យរួចពីសេចក្តីស្លាប់បានមែនទេបើអញ្ចឹងយើងជាមនុស្សកើតមកដឹងខុសដឹងត្រូវបើអញ្ចឹងយើងកុំធ្វើឲ្យអន់ជាងសត្វណាញោមណាបើហ្នឹងអាត្មាសំដែងរឿងហ្នឹងបញ្ជាក់មកប៉ុណ្ណឹងហើយមនុស្សយើងសពថ្ងៃបច្ចុប្បន្នក៏មានមែនទេញោមមនុស្សខ្លះអន់ជាងសំណក់អើអន់ជាងសំណក់តើអត់ស្គាល់ដឹងគុណម៉ែឪមិនអាម៉ាទេណាអាងខ្លួនឯងមានមើលងាយបងប្អូនអញ្ចឹងមកមើលងាយបងប្អូនខ្លួនឯងអញមិនរាប់អាអ្នកក្រអញ្ចឹងមកឲ្យធ្វើដូចខ្លួនឯងមិនចេះងប់ណាញោមណាណាងឲ្យអញ្ចឹងយើងកុំឲ្យចាញ់អាសត្វសំណក់ហ្នឹងអើរឿងអីទៀតអាត្មានិយាយពីរឿងសត្វថ្មាតអញ្ចឹងមើលថែមេត្តាបិតាពេលដែលសត្វថ្មាតនឹងគេចាប់បានព្រះរាជាចាប់បានទៅគេយកមកដាក់ក្នុងទ្រុងអត់ស៊ីបាយស៊ីទឹកទេណាបានព្រះរាជាសួរនាំថាថៃបានតែអ្នកឯងមិនស៊ីបាយស៊ីទឹកអីចឹងបានសត្វថ្មាតប្រាប់ថាខ្ញុំស៊ីអត់កើតទេខ្ញុំរស់ម្នាក់ឯងមែនប៉ុន្តែម្ដាយខ្ញុំឪពុកខ្ញុំដែលខ្វះភ្នែកនៅញើកភ្នំមកគាត់នឹងចាស់ជរាឥឡូវគ្មានអ្នកគាល់បំរើទេហើយបើព្រះរាជាឃុំខ្លួនខ្ញុំនឹងស្មើនឹងសម្លាប់ខ្ញុំ3នាក់ហើយព្រោះឪពុកខ្ញុំក៏ខ្វាក់ម្ដាយខ្ញុំក៏ខ្វាក់
អហើយដល់ពេលមនុស្សខ្វាក់តរស៊ីអីកើតមែនទេខ្ញុំហ្នឹងហើយដល់តែចឹងទៅពរាជានឹងបានដឹងថាសំបីតែគេជាសត្វគេដឹងគុណម៉ែដឹងគុណឪគេហើយចុះយើងជាមនុស្សពរាជានឹងលែងសត្វថ្មដឹងទៅលែងសត្វថ្មដឹងទៅសត្វថ្មដឹងទៅវិលទៅចាំមានដាបីដាហ្នឹងទៅចឹងយើងកុំឲ្យចាញ់សត្វមែនទេខ្ញុំណាណាមួយទៀតសត្វតម្រៃខ្ញុំតម្រៃពោរស័តរឿងយ៉ាងច្រើនខ្ញុំក្នុងពុទ្ធសាសនាណាយ៉ាងច្រើនណាស់តែយើងមិនបានស្ដាប់យើងមិនបានសិក្សារៀនសូត្ររហូតដល់អ្នកខ្លះហ្នឹងគេសួរថាទៅវត្តបានអីរាល់ថ្ងៃហ្នឹងគេសួរអាត្មាមានណាខ្ញុំគេសួរថាតើបួសហ្នឹងបានអីបើបួសហ្នឹងបានអីចូលវត្តបានអីហើយគេសួរថាយាយតាដែលនាំគ្នាទៅកសាងវត្តអារាមកសាងវិហារហ្នឹងបានអីអាត្មាដល់ឲ្យគេសួរចឹងចង់ដាច់ផ្ងាខ្លួនឯងណាខ្ញុំបើសិនគេសួរញោមអញ្ចឹងតែញោមឆ្លើយថាម៉េចញោមអាចារ្យញោមអ្នកបួសមុនអាត្មាគេសួរថាយាយតាតានឹងនាំគ្នាយកលុយទៅកសាងវត្តកសាងវិហារតើបានអីនេះអាកន្លែងហ្នឹងដែលអាត្មាមិនដឹងតែប្រាប់គេថាម៉េចពីព្រោះអាត្មាមើលទឹកចិត្តគេទៅគេសួររបៀបហ្នឹងសួរដើម្បីជន់ជើងអាត្មាអាត្មាថាមិនទាន់ឆ្លើយទេពីព្រោះបើឆ្លើយក្នុងគណៈពេលហ្នឹងអ្នកដែលកំពុងចាញ់ផ្ចាលយើងហ្នឹងគឺអត់ព្រមយកទេមិនយកចម្លោយបោះប៉ាន់យើងទេបើហ្នឹងហើយដឹងតែមិនយកតម្រង់ដល់តែពេលអញ្ចឹងឥឡូវញោមគិតចុះអាត្មាបួសដើម្បីអីហើយញោមញោមទៅរសាសិលដើម្បីអីហើយញោមអាចារ្យនាំគ្នារៃលុយរៃបង្គាសបច្ច័យដើម្បីកសាងវិហារដើម្បីអីថ្ងៃហ្នឹងអាត្មាដាក់សំណួរហ្នឹងសួរញោមហើយថ្ងៃសិលឲ្យញោមឆ្លើយអាត្មាស្ដាប់មើលវិហារអីវត្តញោមប្រមែញោមវត្តថ្ងៃសិលរើចម្លោយឲ្យឃើញថាតាញោមទៅវត្តដើម្បីអីតារើមិនឃើញពីណីហើយញោមទាំងអស់គ្នាហ្នឹងបើតាដល់ថ្ងៃសិលមិនទៅវត្តហើយបើទៅហើយឆ្លើយមិនរួចពីណីម្នាក់ម្លៀនម្នាក់ម្លៀនអានឹងអាត្មាគេសួរអញ្ចឹងណាញោមនឹងជាសំណួរមួយដែលគេសួរអាត្មាណាញោមអញ្ចឹងអាត្មាប្របាដែរណាប្របាមិនឆ្លើយដែរដល់ពេលគាត់សួរអញ្ចឹងណាសួរថាតើបួសដើម្បីអីហើយយាយតាចូលវត្តដើម្បីអីហើយយកលុយទៅកសាងវត្តដើម្បីអីសិតដើម្បីអីទាំងអស់អញ្ចឹងអានឹងវារឿងវាមានអញ្ចឹងញាតញោមពុទ្ធបរិស័ទអញ្ចឹងបានថាត្រឡប់ទៅវិញសត្វតម្រៃញោមសត្វតម្រៃនឹងសុកចិត្តចេញពីវងសុកចិត្តយកម្ដាយចាស់ចេញពីបរវា 84,000 បរវាហ្នឹងឲ្យទៅរស់នៅតាពីអ្នកម្ដាយកូនទៅរោអីអាហារជារបស់សត្វហ្នឹងទៅញោមយកមកចិញ្ចឹមមេត្តាដែលខ្វាក់ភ្នែកញោមហើយដល់តែពេលសម័យថ្ងៃមួយតម្រៃមង្គលរបស់ពរាជាហ្នឹងវាងាប់ទៅពរាជាប្រើគេទៅតាក់តម្រៃហ្នឹងមកណាតាក់តម្រៃហ្នឹងមកញោមទឹកភ្នែកយំរហាមរហូតញោមអើយទឹកភ្នែកហូរស្រក់គេឲ្យរបស់ល្អអាហារបរិភោគយ៉ាងណាក៏តម្រៃនឹងមិនព្រមបរិភោគដែរអពរាជាសួរទៀតឲ្យញោមសួរថាថាថៃតម្រៃឯងនឹងមិនបរិភោគណាព្រោះអាហារភោជនដែលយើងចាប់ចែងមកសិតតែរបស់ល្អអាមិនបានតែណាឯងមិនបរិភោគតម្រៃនឹងបានប្រាប់ទៅពរាជាថាខ្លួនខ្ញុំនេះបរិភោគឆ្ងាញ់អាហារឆ្ងាញ់ប៉ុណាក៏អត់ឆ្ងាញ់កើតដែរពីព្រោះម្ដាយខ្ញុំគាត់ខ្វាក់ភ្នែកញោមតម្រៃខ្វាក់ភ្នែកទៀតហើយតម្រៃខ្វាក់ភ្នែកហើយអត់បាយនឹងមួយអាទិត្យហើយដោយពរាជានឹងចាប់ខ្ញុំមកឃុំនឹងឥឡូវនឹងមិនដឹងថាម្ដាយខ្ញុំនឹងរស់នៅរបៀបម៉េចទេបើមិនដឹងថារស់នៅរបៀបម៉េចទេបានពរាជានឹងស្ដាប់ហោហែតប៉ែលើទៅញោមណាអីសត្វតម្រៃគេដឹងគុណមេត្តាបៃតាគេគេចិញ្ចឹមមេត្តាបៃតាគេអញ្ចឹងប្រឡែងគេទៅវិញទៅអាម៉ាត់នាំគ្នាប្រឡែងតម្រៃហ្នឹងទៅវិញទៅយើងមើលសត្វតម្រៃញោមសត្វតម្រៃសត្វឆ្កែសត្វថ្មាតនិយាយទៅព្រះបរមពពុរិស័ទបើប៉ុនយើងកើតក្នុងកំណើតអីក៏ដោយជាបុគ្គលជាសត្វដែលរមែងដឹងគុណរហូតមកអាជាតិកើតជាសវណ្ណសាមញោមណាកើតជាសវណ្ណសាមណាត្រូវព្រួយពឹសរបស់កបិលយៈណាកបិលយៈហ្នឹងមិនយៈទេណាញោមណាសវណ្ណសាមត្រូវព្រួយពឹសណាស្រែកទួញយំអីសពបែបយ៉ាងណាឯងបាញ់ខ្ញុំហើយតើណានឹងមើលថែម៉ែឪខ្ញុំណោះអញ្ចឹងបានថាយើងគិតមើលកុំឲ្យចាញ់សត្វញោមណាយើងដឹងគុណម៉ែដឹងគុណឪបោះផាន់យើងណាយើងធ្វើយ៉ាងណាគឺថាតបស្នងសងគុណដែលគាត់នៅមានជីវិតស្រស់រស់នៅហ្នឹងហើយ
ជាពិសេសអតក្ខណានុប្បទានជាកិច្ចចុងក្រោយទេជាកិច្ចចុងក្រោយទេគាត់ស្លាប់ទៅនឹងយើងក៏មិនត្រូវចោលដែរប៉ុន្តែអានៅរស់នេះខំមិនមែនតែនញាតិញោមណាខំមិនមែនតែនណាម៉ែឪចាស់ចាស់ទៅភៈតោនេះសង្កេសៈមិកិច្ចចង្កេសាមិណាកុសលៈវងសង្កេសាមិទាយច្ចាំងបរិជ្ជាអីចឹងទៅណាយើងត្រូវជួយជំនួសពុកម្ដាយពេលដែលគាត់ចាស់យើងត្រូវទំនុកបំរុងចាំគាត់ដោយបច្ច័យទាំងឡាយ4ជាពិសេសយើងរស់នៅសពថ្ងៃមកមានជីវិតប៉ុណ្ណេះណាដោយសារតែបច្ច័យ4អញ្ចឹងយើងត្រូវទំនុកបំរុងនៅបច្ច័យ4នឹងជូនមេត្តាបៃតារបស់ផាន់យើងឲ្យគាត់រស់នៅជាសពណាហើយជាពិសេសញោមចាស់ចាស់នឹងញោមមានអីទេណាមានលុយនឹងជូនគាត់ឲ្យបានច្រើនច្រើនពីព្រោះញោមចាស់ចាស់ភាកច្រើនគាត់ឈឺបើតាកាលណាខ្វះលុយមើលជំងឺអត់ស្រួលខ្លួនទេណាញោមណាដូចញោមយ៉ែមអីញោមហើយណាឈឺដៃឈឺជើងឈឺអូអត់បានទេញោមអុយតាអត់ថ្នាំហូបវីវល់តំឡងអុយតាកូនមិនជូនលុយជូនកាក់អត់បានលុយទិញថ្នាំដឹងអាកើតទុកហើយណាញោមអុយតាកើតទុកមុខជូររស់បានយូរទេណាញោមវត្តណាអញ្ចឹងជូនម៉ែឪយើងឲ្យច្រើនច្រើនណាឲ្យគាត់ចាយវាយទៅឲ្យគាត់ធ្វើបន់ទៅឲ្យគាត់ទិញថ្នាំសម្រាប់ណាព្យាបាលរោគអីចឹងមកណាបើពីព្រោះគ្មានអ្នកណាចង់ឈឺទេតើប៉ុន្តែកើតស្រុកហ្នឹងកិច្ចផុតទេញោមណាសិតតែឈឺហើយអឺទាំងអាត្មាទាំងអីហ្នឹងក៏ឈឺដែរមិនស្រួលទេអង្គុយទេសនាញោមស្ដាប់មួយម៉ោងកន្លះម៉ោងហ្នឹងចុកចកេះដែរណាតើហ្នឹងហើយអញ្ចឹងបានថាឱកាសល្អលៀបសំណាងល្អយើងមានពេលស្ដាប់ធម៌ណាអញ្ចឹងយើងមានពេលមានវេលាមានជីវិតរស់នៅសន្សំសេចក្តីល្អឲ្យហើយទៅណាកុំឲ្យចាញ់សត្វខ្មុំកុំឲ្យចាញ់សត្វកាដៀកុំឲ្យចាញ់សត្វចាបសត្វអលោកកុំឲ្យចាញ់សត្វបជាវណាញោមណាណាសត្វបជាវក៏ចេះស្ដាប់ធម៌ដែរណាអញ្ចឹងយើងធ្វើយ៉ាងណាត្រូវរស់នៅជាមនុស្សប្រកបដោយគុណធម៌កុំស្លាប់ទាំងរស់កុំស្អុយទាំងកុំស្លាប់កុំស្លាប់ទាំងស្រស់កុំស្អុយទាំងរស់អត់បានទេញោមយើងមានជីវិតរស់នៅត្រូវសាងសេចក្តីល្អមុននឹងបែកគ្នាទៅណាចុងបញ្ចប់ទៅជីវិតយើងប្រកបជាដល់នៅសេចក្តីស្លាប់គ្រប់គ្រប់គ្នាអញ្ចឹងមុននឹងស្លាប់យើងបានសាងសេចក្តីល្អគ្រប់គ្រប់គ្នាណាញោមណាអនុមោទនីណាថ្ងៃអញ្ចឹងពធអាលើកឡើងមានប្រមាណប៉ុណ្ណឹងចាស់ណាញោមចាស់ក៏ច្រើនជាងនឹងទៀតក៏ស្ដាប់អស់ដែរច្រើនពេកនឹងស្អីដែរគុណអានេះផងអានោះផងឡើងវល់អស់ហើយខ្ញុំកណាប៉ុន្តែគាត់នៅថាចង់លើកសរសើរអានិសង្ឃទានមកបន្តិចស្ដាប់ឯងខ្ញុំមកបន្តិចទៀតចប់ហើយបើញោមញោមអ្នកឲ្យទានណាអាត្មាចង់បញ្ជាក់កន្លែងនឹងថែមមកបន្តិចទៀតអ្នកដែលឲ្យទានរមែងទទួលបាននៅអានិសង្ឃ5យ៉ាងខ្ញុំណាទី1គេហៅថាបហុជះណស័កបិយោហោតេអ្នកឲ្យទាននឹងរមែងជាទីស្រឡាញ់នៃពួកជួនច្រើនញោមអ្នកឲ្យទាននឹងណាគេសរសើរគេស្រឡាញ់គេពេញចិត្តតែហ្មងអើពួកសប្បុរសគប់រោគទី2អើទី3គេឈ្មោះនឹងល្បីខ្យល់ខ្ចាយទៅគ្រប់ទិសអ្នកឲ្យទានអើទី4គឺថាដោយអានុភាពនៃទាននឹងពេលចូលទៅក្នុងចំណោមទៅរមែងក្លៀវក្លាមានសេចក្តីក្លាហានដល់ទៅពេលទី5អ្នកឲ្យទាននេះឯងដល់ពេលស្លាប់ទៅចុងក្រោយបានទៅកើតក្នុងស្ថានសួគ៌អញ្ចឹងញោមញោមត្រូវនាំគ្នាឲ្យទានណាញោមណាបើអញ្ចឹងអានិសង្ឃឲ្យទាននឹងមាន5យ៉ាងនឹងស្ដាប់ឲ្យតន់ណាញោមវត្តមានតែ5ទេហើយពីថ្ងៃហ្នឹងទៅកុំខ្ជិលឲ្យទានណាញោមណាបើទី1អ្នកបើសិនជាចង់ឲ្យគេស្រឡាញ់ច្រើនឲ្យទាននៅទី1អ្នកឲ្យទានរមែងជាទីពេញចិត្តនៃជួនច្រើនណាទី2ពួកបណ្ឌិតពួកសប្បុរសរមែងគប់រើកអ្នកឲ្យទានទី3គេឈ្មោះល្បីខ្ចរខ្ចាយទៅគ្រប់ទិសទាំងពួងទី4មានសេចក្តីក្លៀវក្លាក្នុងទីប្រជុំជួនអត់ឆ្ងោកមុខទេអត់ក្រាបទេត្រូវនិយាយនិយាយវាវវាវមកហ្មងអូចេះខុសចេះមិនត្រូវហ៎កញ្ញាហើយដល់ទៅពេលយើងមិនឲ្យទាននឹងធ្វើស្ញោស្ញោនឹងអត់មានអានិសង្ឃណាដល់ទៅពេលទី5ចុងក្រោយអ្នកឲ្យទាននឹងកើតស្ថានសួគ៌អញ្ចឹងមាន5យ៉ាងហ្នឹងអនុមោទនីអញ្ចឹងអានិសង្ឃអ្នកឲ្យទានមាន5យ៉ាងនេះឯងហើយបើញោមចង់បានគេស្គាល់ច្រើនទី1ប្រឹងឲ្យទាននៅហើយបើចង់ឲ្យគេពួកសប្បុរសពួកបណ្ឌិតទាំងឡាយទាំងពួងគេចូលចិត្តគេចូលគប់រើកប្រឹងឲ្យទានទៅ
ហើយប្រសិនបើចង់ឲ្យល្បីឈ្មោះដូចយាយវិសាខាដូចអនាថបណ្ឌកសេដ្ឋីអានឹងឲ្យទានដែរទៅហើយបើចង់ឲ្យក្លាហានក្នុងទីប្រជុំជួនអានឹងឲ្យទានដែរទៅហើយចុងក្រោយបើចង់កើតឋានសួគ៌អានឹងឲ្យទានដែរទៅអញ្ចឹងពធទេសនាចុងក្រោយមានប្រមាណប៉ុណ្ណេះមុនបញ្ចប់ធម៌ទេសនាក្នុងឱកាសនេះសូមប្រគេនបុណ្យណាកុសលចំពោះប្រគុណម្ចាស់គ្រប់ព្រះអង្គជាពិសេសព្រះអង្គស្មោតដែលនិមន្តមកពីកំពង់ចាមញោមស្អែកនឹងលោកត្រូវនិមន្តទៅវិញឲ្យញោមហើយញោមដែលជ្រះថ្លាជាមួយព្រះអង្គញោមជួយប្រគេនសហុយលោកធ្វើដំណើរទៅវិញផងម្នាក់100,000ម្នាក់100,000ទៅណាព្រោះស្អែកនឹងលោកទទួលគេឯណោះដល់ហើយហើយថាលេងញោមប្រគេនប៉ុណ្ណាក៏ប្រគេនទៅអាត្មាថាលេងទេ100,000ចប់បាត់ឲ្យញោមការគេនៅ3រោងទៀតដឹងនៅណាផងដល់ហើយអញ្ចឹងគឺស្អែកនឹងលោកត្រូវនិមន្តត្រឡប់ទៅវិញប៉ុណ្ណាអញ្ចឹងទេនៅវាមួយយ៉ាងដែរណាញោមណាគ្រីបានប្រសងមកណាមីអើយញោមប៉ុននានាមដែរមានទេណោះញោមមិនដែរមានទេមិនសឹងថាអាត្មាប៊ូវត្តនេះ4-10ឆ្នាំជាងមិនដែរមានណាមកធ្វើកិច្ចស្រោចទឹកមានលោកសោតធោះបាត់អីឲ្យកូនចៅអ្នកខ្លះសឹងថាគិតពិចារណាទៅយីមួយយ៉ាងដែរនឹកឃើញគុណម៉ែគុណឪណោះអាពេលដែលយើងលោកមុនលោកស្រោចទឹកឲ្យស្មោតមកធោះកាបធោះបាត់ណាណាយើងដឹងពីគុណម៉ែគុណឪបាត់ផាន់យើងអញ្ចឹងគឺថាសំណាងបុណ្យលៀបធំហ្នឹងញោមណាហ្នឹងហើយអញ្ចឹងប្រគេនបច្ច័យលោកច្រើនច្រើនណាបានលោកមកទៀតណោះដឹងហើយញោមបើសិនជាចង់បានធ្វើបុណ្យធ្វើទានអីចង់និមន្តព្រះអង្គមកអាចតាក់ទងស្មាបានតែអ្នកតាក់ទងទៅស៊ីកងចុងអត់ទេញោមមិនជួញបុណ្យទេនិយាយលេងទេណាដឹងហើយយើងមានពេលដែលញោមចង់បានមកចឹងអាត្មាក៏រីករាយដែរព្រោះកូនខ្លះអាឡ័យទៅលវល់ដល់ពេលគាត់ស្ដាប់អានឹងទៅគាត់ភ្ញាក់អលឹកហ្មងអូចឹងមែនម៉ែខ្ញុំអូចឹងមែនឪខ្ញុំមិនចឹងញោមដល់ពេលយើងធ្វើបុណ្យសពសពស្ងាត់ស្ងាត់ដូចវាគ្មានន័យអីចឹងណាប៉ុន្តែដល់យើងធ្វើមកមានធោះបាត់ធោះកាបជាពិសេសអាពេលលើកត្រៃណោះជូនម៉ែជូនឪអានឹងយើងស្ដាប់មកមានន័យហើយព្រោះស្ដាប់បានចឹងអានឹងគឺជូនតំណែងអីញោមប៉ុណ្ណឹងស្អែកលោកមួនត្រឡប់ទៅវិញហើយដោយសារតែលោកទទួលកម្មវិធីគេនៅណោះណាអាត្មាលើកសរសើរកន្លែងនឹងញោមមានភ័ព្វវាសនាខ្ពស់អញ្ចឹងប៉ណ្ដឹងចោះប្រគេនបុណ្យកសលចំពោះគុណម្ចាស់ឲ្យបួសរហូតកំសឹកអឺគ្រប់អង្គបួសរហូតកំសឹកហ្នឹងហើយដោយឡែកលើកលែងតាអាត្មាហើយជូនបុណ្យជូនកសលដល់យាយតាទាំងអស់ក្នុងរោងបុណ្យបានកសលស្មើគ្នាណាញោមណាអនាគតជាតិសូមញោមបានសម្រេចនៅមគ្គ4ផល4ចុងក្រោយនៅពៀនផុតទុកទាំងអស់គ្នាអនុមោទនាហើយជូនបុណ្យជូនកសលដល់ញោមប្រុសស្រីទាំងអស់ដែលតាមបានស្ដាប់តាមរយៈការឡាយសូមបានបុណ្យកសលជាមួយញោមលោកមាសឈើទាំងអស់គ្នាហើយចឹងពធទេសាសន្មតថាត្រឹមប៉ុណ្ណេះឯងអេវ៉ាំង